មាននេះច្រើនទេបាទពីរនាក់ចានចាហូបហូបទៅហើយឆ្លៀតថតកាមេរ៉ាអើយកុំឲ្យថាយើងមិនដឹងដែរថាវាមិនមកវាហូបមិនសូវឆ្ងាញ់នេះមកទៅព្រៃកោះកុងយើងបន្ថែមជ្រូកបន្ថែមទៀតយ៉ាងស្ងោជ្រូកមកបាវិញឥឡូវយើងចាប់ដើមចេញក្លិនបរាក្លិនមាន់ហ្នឹងបងប្អូនបាទនេះ បាទសួស្តីបងប្អូនអរគ្នាវ៉ាថ្ងៃនេះគេមកបញ្ចេញស្នាដៃមុននឹងចាប់ផ្ដើមយើងសិតទៅវេសវេអីចង់និយាយចឹងណាហើយយើងពងតែធ្វើការលាងសាច់របស់យើងទីយើងឲ្យឆ្ងោឈូមន់អីហ្នឹងណាហើយនឹងតែហូបកើមចៅទេគេធ្វើទៅណាដល់ណៃយើងចេញមក7ម៉ោង3ដល់គ្នាអញ្ចឹងណាយើងជួយគ្នាម្ដាយមួយជើងគ្នាដែរដើម្បីបោកកាលកូនចៅធ្វើសាច់យើងហូបគ្នាចាប់បានយើងហូបរួចទី2ហើយយើងថែមមកដូចគ្នាយើងធ្វើការហត់មកគ្នាយើងជួយខ្ញុំដៃជើងយើងធ្វើទូទីតេល្អចឹងណាហើយចុងភៅនេះមិនដឹងចិត្តចាប់ពេលណាចាប់ពេលណីទេវាជា រះចេញសំដែងធ្វើម្ហូបក្នុងកាមេរ៉ាមិនមែនទីចុងភៅជំនាញទេណាចុងភៅសំដែងអញ្ចឹងតែចាប់នឹងចាប់ធ្វើស្អីទេហើយស្លខ្ញុំហូបនេះហូបវាអត់សូវឆ្ងាញ់មិនទេធ្វើខ្លួនឯងបាបខ្លួនឯងតែយើងចាប់ដើមធ្វើការរៀងជីរៀងកន្ត្រី ហើយស្ងោជក់វាមានអីទៅបាក់វេទនាទេហើយខ្ញុំក៏បាក់ប្រាប់នេះគ្រាន់តែធ្វើការបង្ហាញពីស្នាដៃដែលយើងប្តីល្អដែរហ្នឹងចឹងណាអូមានអ្នកទេហូបផាប់យើងចាស់អូឆ្លៀតពេលនេះយើងមកសំដែងខ្ញុំកាមេរ៉ាមកទឹកមកយូរទៀតណាដាក់ទឹកយូរយូរចូលសំដែងចង់ជប់ជើងដែរ មិនងាយស្រួលទេចាំបានវីដេអូមួយមួយដែលគេធ្វើមកតំណងតាក់ទីនេះតាវាស្អាតយ៉ាងណាដល់ខ្ញុំនៅដឹងណាដឹងណីទេវីដេអូនឹងស្អីស្អីទេធ្វើអីប្រកាសទេចាប់លបោចាប់លបោទេណែណាជោគជ័យទេបងប្អូនវ៉ាទឹកដៃយើងថតក៏មិនដឹងថតចាប់ប្លង់មិនអីមិនឥឡូវយើងចាប់ដើមមក Yes ចាប់បានប្លង់ហាន់ជីបានមកប្លង់នេះដែរ រៀបរបបនៃការហាន់ជីណាជាថាចុងភៅនេះវិញតែធ្វើយ៉ាងធ្វើកាមេរ៉ាមកស្អីធ្វើអីទេលងវិញវ៉ាណាមកបានដងសទុះមិនឃើញអូក្រូចដល់ពេលហ្នឹងដល់យកក្រូចមកហាន់យ៉ាងណាឯនេះគឺផ្សំមកយើងមានមន់ទីស្អីចាដាក់ទៅស្អីទីស្ងោហូបកាមកាទេបើ តាលុ លក្ខណៈចេញនេះបងនេះយើងធ្វើរួចហើយអាគេឆ្អិនដែរបើថាវាមិនមកវាហូបមិនសូវឆ្ងាញ់នេះមកទៅព្រៃកោះកុងយើងបន្ថែមជ្រូកបន្ថែមទៀតយ៉ាងស្ងោជ្រូកមកបាវិញឥឡូវយើងចាប់ដើមចេញក្លិនបរាក្លិនមាន់ហ្នឹងបងប្អូនយើងថតចាប់ប្លង់ឲ្យចេះរៀងទៅហានេះឆ្អិនទេបងប្អូនមាននេះច្រើនទេបាទពីរនាក់ចានចាហូបហូបទៅហើយឆ្លៀតថតកាមេរ៉ាអើយកុំឲ្យថាយើងមិនដឹងដែរក្លោថាបាត់មុខបាត់មាត់យូរទេណា។